បាទវីដេអូនេះដែរសូមក៏អរគុណដល់អ្នកដែលកំងជារួមអ្នកចិត្តខាងខ្ញុំទេព្រោះថាដោយសារតែគាត់ឃើញខ្ញុំអ្នកអឺផ្សារតុកជារួមខ្ញុំដាក់តុកជាបែបតុកលក់អីវ៉ាន់ណារឿងខ្ពស់ជាងនេះបន្តិចខ្ពស់ជាងនេះទៅគាត់មើលទៅរឿងឃើញតំណងក៏គាត់ឲ្យធ្វើតុកឲ្យវាថាឲ្យសិស្សសិស្សញ៉ាំអីដាក់ដាក់ញ៉ាំអីអញ្ចឹងណា ហ្នឹងហើយហើយអរគុណមែនតើសម្រាប់ការកម្មងអ្នកចិត្តខាងខ្ញុំដែរទេហើយតម្លៃក៏តម្លៃធូរថ្លៃមែនតើខ្ញុំធានាថាតម្លៃធូរថ្លៃជាងទីផ្សារអាងតអ្នកចិត្តខាងហ៎អឺបញ្ជាក់ដែរវាថាខ្ញុំក៏មិនមែនជាអ្នកជំនាញខាងផ្សារអីខ្លាំងណាស់ណាដែរគ្រាន់តែអាចទៅរួចកេងឯងប៉ុណ្្នឹងឯងអឺនិយាយរំយើងផ្សារហើយអីហើយហ្នឹងវាថាយើងក៏ខាត់ ជាអីស្អាតមកឆាបអីស្អាតមកហើយក៏លាបថ្នាំតិចទៅអាថ្នាំរបស់ខ្ញុំនៅសល់មកបន្តិចហ្នឹងកុំឲ្យឡើងច្រេះឡើងអីចឹងទៅហើយអឺបន្ទាប់មកអឺក៏មានអ្នកចិត្តខាងម្នាក់ទៀតដោយសារតែអភិថាគាត់ឃើញពងតែផ្សារអញ្ចឹងទៅគាត់ក៏ចង់ឲ្យធ្វើចក្រានមួយទៀតក៏អរគុណមែនតើណាឥឡូវឥឡូវគាត់ថាឲ្យឲ្យ នេះអាចក្រានអាចក្រានចាស់មួយនេះគាត់ថាកាត់ដាក់ដែកចាស់ចាស់ហ្នឹងទៅវាថាដើម្បីសំលុយវាថាអឺធ្វើអាកូនចក្រានទូចមួយអីចឹងទៅនឹងឲ្យឆ្នៃចេញអត់ទេចាំមើលសិន អឺមិញ។